ស្វាកុំលលិស្រីអ្នកនាងកញ្ញាវិលមកកាន់នីតិព័រមៀនកេឡាជាតិនិងអន្តរជាតិថ្មីថ្មីពីឆាណែល YouTube ប្រដាល់ KH ក៏ដូចជា Facebook Page Standard គុណខ្មែរនៅថ្ងៃនេះប្រដាល់ KH យើងខ្ញុំមានជាព័រមៀនថ្មីចែកជូនដល់ប្រិយមិត្តស្តាប់និងទស្សនាដល់តកតតនឹងកីឡាករឡុងជិនបងប្អូនប្រិយមិត្ត ពូអ៊ំពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាបានជ្រាបហើយថាលង់ចិនត្រូវបានជូបបាននៅគ្រួសចងរៃបានធ្វើឲ្យបាក់ផ្ទះណែគាត់នោះនឹងនៅពេលនេះអកញ៉ាលែងប្រុសបានចេញមកឧបត្ថម្ភតាមវិការដប់លានរៀលលៀមជួនកីឡាករលង់ចិនដើម្បីសង់ផ្ទះក្រោយខ ճ ល់ខ្លាំងបាក់រលំខ្ទេចខ្ទីគ្មានសល់ផ្ទះកីឡាករលង់ចិនបានបាក់រលំខ្ទេចអស់ដោយគ្រួសធម្មជាតិ គឺខ ճ ល់ខាងពេកកាលពេលល្ងាចថ្ងៃទី20ខែមិថុនាឆ្នាំ2022ស្ថិតនៅក្នុងភូមិអនឡុងខ្លែងឃុំសំបូរបាសំបូរមាសស្រុកមុខកំពូលខេត្តកណ្ដាលភ្លាមភ្លាមមិនបងអង្ងយូលោកអង្គញាចិត្តប៉ុនលែងប្រុសនិងលោកជំទាវបានចូលរួមឧបត្ថម្ភទឹកប្រាក់ចំនួន10លានរៀលដើម្បីសង់ផ្ទះឡើងវិញជូនគ្រួសាររបស់កីឡាករប្រដាល់លង់ចិន តាមរយៈវីដេអូប្រមាណជាង30វិនាទីកីឡាករឡុងចិនបានសម្ដែងការថ្លែងអំណរអគុណជូនចំពោះលោកអុកញ៉ាលេងប្រុសនិងលោកជំទាវអវ៉នសុមេតាដែលបានឧបត្ថម្ភថវិកា10លានរៀលក្នុងការជួយសាងសង់ផ្ទះឲ្យលោកបានស្នាក់នៅបន្តទៅមុខទៀតអ្នកលេងគុណខ្មែរឡុងចិន គឺជាកីឡាករប្រដាល់ម្នាក់ដែលចូលលឺសង្វៀនជាង10ឆ្នាំមកហើយហើយកំពុងទទួលបានប្រជាប្រិយភាពពីអ្នកនិយមគុនខ្មែរកណះដែលលោកក៏ធ្លាប់ជាម្ចាស់ខ្សែក្រវាត់ប៉ប្រាក់នៅស្ថានីយ៍ទូរទស្សន៍ PNN ផងដែរអញ្ចឹងបងប្អូនបាទឃើញថាក្នុងនាមជាអ្នកគ្រប់គ្រងវិស័យកីឡាប្រដាល់បាទគុនខ្មែរ ឬសូមថ្លែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅតែម្ដងបាទដល់លោកអុកញ៉ាបាទដល់លោកអុកញ៉ានៅប្រិមមនេះគេជិះចិត្តប៉ុនចិត្តធម៌មែនតេនឃើញថាមករយៈពេលចុងក្រោយនេះបាទអូបាទគុណខ្មែររបស់យើងគឺមានបញ្ហាច្រើនណាស់បាទបញ្ហាច្រើនណាស់អញ្ចឹងឥឡូវនេះគឺមានបាទលោកអុកញ៉ាលែងប្រ មើលឃើញអំពីទុកលំបាករបស់កីឡាករហើយក៏បានបាទជួយជាថវិការហូតដល់ទៅ10លៀនរៀលផងដែរបាទ10លៀនរៀលផងដែរបាទមើលមិនឃើញទេរឿងគ្រោះថ្នាក់បាទដល់គ្រោះធម្មជាតិខ ճ ល់គួចខ ճ ល់បាក់នេះបាទអាណត្តិឡុងចិនណាស់ប្រេមណាស់បាទអាណត្តិឡុងចិនណាស់ហើយមានបងប្អូនយើងបាទគាត់តំណងមកថាជួយតាមរយៈណាខ្ញុំឃើញបងភឿបងភឿដែលមាន Facebook ថាបងភឿគុនខ្មែរនឹងគាត់អ្នករៃ អ៊ីចឹងបងប្អូនដែលមានបំណងចង់ជួយដល់ក ලා ករឡុងចិនបងប្អូនមិនចាំបាច់តាក់ទងមកអស្តង់ដាគុនខ្មែរក៏ដូចជាប្រដាល់ KHT ដែរបងណាដោយសារតែខ្ញុំអត់រីទីបាទទុកឲ្យបងភឿក៏រីចោះបាទបងភឿគុនខ្មែរបាទឃើញគាត់ប្រកាសរីឲ្យបានបាទថាវិការមួយចំនួននឹងយកទៅដល់ដៃឡុងចិនរួចរាល់ឲ្យផងដែរ ញ៉ាំចាំបងប្អូនបាទអាចត្នាក់តំណងទៅគាត់បានមិនមែនថាខ្ញុំនឹងមិនរីឲ្យបងប្អូនខលមកខ្ញុំក៏ខ្ញុំឲ្យលេខទូរស័ព្ទបងភៀទៅបងប្អូនដែរឲ្យបាទរីម៉ាដុំនេះម៉ាដុំវាស្រួលបាទរីម៉ាដុំស្រួលបាទកុំឲ្យរីនេះមកចប់នេះនោះមកចប់ណាបងប្អូនដែលមានបំងជួយបាទសូមជួយផងបាទម្នាក់បន្តិចម្នាក់បន្តិចទៅបាទបាទសរុបចូលគ្នាទៅវាច្រើន ណ៎បងប្អូនណាបាទបើចាំជួយដុំៗມັນងាយទេបាទມັນងាយទេតែទោះបីជាយ៉ាងណាក៏សូមថ្លែងអំណរអគុណដល់បាទលោកអង្គញាលេងប្រុសអ្នកស្រុកបាទភ្នំខេត្តព្រៃវែងបានឧបត្ថម្ភដល់កីឡាករលងចិនរហូតដល់ទៅ10លៀនរៀលបាទ10លៀនរៀលនេះគឺជាបានដំណឹងបាទថ្មីឲ្យល្អសម្រាប់កីឡាករលងចិនខ្ញុំឃើញរូបភាពបាទដែលកីឡាករលងចិនគាត់បីកូនណាណា បាទគាត់បីកូនហើយមើលរូបភាពនោះតើបើគឺសណ្ណោះណាស់ប្រិមត្តបាទគឺសណ្ណោះណាស់បាទនៅគាត់ឈរបីកូនតូចបាទនៅក្នុងដៃហើយទៀះបាក់អស់បាទទៀះបាក់អស់ព្រិមត្តដែរបាទណាហើយជីវិតបាទជីវិតគឺជាការតស៊ូបាទជីវិតគឺជាការតស៊ូ អញ្ចឹងបងប្អូនអត់គ្រាបាទចូលរួមបញ្ចេញមតិយោបល់តាមការគូបើមិនជាប្រដាល់ KH លើកទៅលឺនោះបាទត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសបាទពេញចិត្តនៅការផល្លាត់ជាវីដេអូសូមកំផ្លិចបាទចុចពីជឿឬក៏ Subscribe នៅក្នុង Channel YouTube ប្រដាល់ KH ក៏ដូចជាចូលទៅ Follow Page Standard គុណខ្មែរបានម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលា